ប្រសិនបើបងប្អូនអ្នកគ្នាចង់ដាក់រូបនៅលើកុំព្យូទ័ររបស់បងប្អូនអ្នកគ្នាមានរូប style ស្អាតៗហើយមានសកម្មភាពបែប 4K បែបនេះចឹងបងប្អូនអ្នកគ្នាតោះមកមើលវីដេអូនេះទាំងអស់គ្នាអាបរៀនសូមបងប្អូនអ្នកគ្នាជួយចុច like និង share វីដេអូនេះអ្នកមួយទៅបើគិតថាវីដេអូនេះមានប្រយោជន៍ទៅដល់អ្នកដែលចូលចិត្តដាក់រូបកុំព្យូទ័រតោះអូខេបើខាតពេលវេលាយូរយើងចាប់តាមទៅរបៀបធ្វើទាំងអស់គ្នា let's go មិនដាក់រូបបែបហ្នឹងបានបងប្អូនអ្នកគ្នាត្រូវមាន3 series ត្រូវមាន3ចំណុចអញ្ចឹងចំណុចទី1ខ្ញុំកម្មវិធីនេះខ្ញុំបរៀនបងប្អូនអ្នកគ្នាបងប្អូនអ្នកគ្នាហើយចឹងបងប្អូនចូល Microsoft Store មកដោនវាមកពីចំនួន2ហ្នឹងទេតោះអញ្ចឹងយើងដោនកម្មវិធីនេះរបៀបដោនកម្មវិធីនេះឲ្យដោនថាអីកម្មវិធីហ្នឹងសម្រាប់ឲ្យបងប្អូនអ្នកគ្នាយើងអាចយករូបថត 3D 4K បែបនេះបងប្អូនយកមកតាំងដើម្បីដាក់យកអានេះយកមកតាំងនៅនេះតោះរបៀប download វីដេអូឬក៏ style បែបស្អាតៗអញ្ចឹងបងប្អូនអ្នកគ្នាចូលមកកាន់កម្មវិធីហ្នឹងមកហើយរបៀប down កម្មវិធីហ្នឹងបងប្អូនអ្នកគ្នាចូលមកកាន់ជ្រោមឬបងប្អូនអ្នកគ្នាវាយពាក្យបែបនេះមកបងប្អូនអ្នកគ្នារួចវាយពាក្យបែបហ្នឹងមកនឹងវានឹងចេញយើងហើយឧទាហរណ៍តែខ្ញុំវាយមកខ្ញុំ enter វានឹងចេញបែបនេះរួចបងប្អូនអ្នកគ្នាចុចកន្លែង fit ហើយនេះមកណាអូខេពេលបងប្អូនចុចហើយវាចេញបែបនេះឲ្យបងប្អូនអ្នកគ្នាអញ្ចឹងបងប្អូនអ្នកគ្នាជារូបជាអីក៏បានដែរចេញអត់បញ្ចូលច្រើនខ្ញុំបញ្ចូលតែរបៀបខ្ញុំនេះតោះអូខេអញ្ចឹងយើងចូលកន្លែងវីដេអូនេះពេលបងប្អូនចូលវីដេអូរួចហើយវាមានច្រើនមែនទេបងប្អូនអ្នកគ្នាមានរូបច្រើនដែលយើងចង់បានរូបអីយើងវាយរូបហ្នឹងបងប្អូនអ្នកគ្នាឡើងអញ្ចឹងណាចុះឧបមាថាខ្ញុំចង់បានរូប anime ខ្ញុំវាយពាក្យថា anime អូខេអញ្ចឹងវាមានច្រើនមែនទេបងប្អូនអ្នកគ្នារូបស្អាតគឺសិតតែស្អាតអញ្ចឹងមកណាឥឡូវឧទាហរណ៍ថាខ្ញុំចង់បានវីដេអូនេះអូខេដើម្បីចង់បានវីដេអូនេះខ្ញុំចុចលើវាផ្លាក់មកពេលខ្ញុំចុចលើវារួចហើយខ្ញុំមានពាក្យថា download ឯនេះបងប្អូនជាទូទៅមានទេ download យើងចុចខាងណាក៏បានដែរនេះតើពីច្បាស់របស់វាខ្ញុំចុច download មកពេលខ្ញុំ download ហើយវាចេញដល់ឯនេះបងប្អូនអ្នកគ្នាអូខេចឹងខ្ញុំចុចមើលលើវាអញ្ចឹងរួចខ្ញុំបើក file វាមកពេលខ្ញុំបើក file នេះរូបថតខ្ញុំនៅកន្លែងនេះអញ្ចឹងយើងត្រូវដឹងរូបថតយើងនៅណាចឹងឧទាហរណ៍ថារូបថតនេះខ្ញុំដាក់លេខ1ដាក់លេខ0នេះអញ្ចឹងដើម្បីចំណាំរូបថតជាហ៊ានបន្តទៀតបងប្អូនអ្នកគ្នាបានរូបថតឬបានកម្មវិធី13នេះហើយអញ្ចឹងយើងចូលកម្មវិធី Lively Wallpaper នេះមកជារបៀបផាប់បងប្អូនអ្នកគ្នាអញ្ចឹងវានឹងចេញបែបនេះឲ្យយើងកម្មវិធីហ្នឹងណាអូខេអញ្ចឹងពេលយើងចូលមកដល់វាមាន style ខ្លះដែលយើងចង់តែយើងចង់ add style ខ្លួនឯងយើងដែលយើងរូបថតយើងដាក់អញ្ចឹងណាយើងចូលកន្លែងបូកនេះអូខេពេលយើងចូលបូកនេះរួចហើយវាចេញបែបនេះបងប្អូនអ្នកគ្នាអញ្ចឹងមកដល់នេះយើងចុចពាក្យថា choose a file នេះមករួចយើងយករូបថតដែលយើងតឡើងមិញហ្នឹងរូបថតដែលយើងដាក់ download មិញហ្នឹងយើងនៅណានេះដាក់លេខ0មិញហ្នឹងណាបងប្អូនអ្នកគ្នារូប download ដាក់អីបានដែរតែអញ្ចឹងជាទូទៅយើងដាក់រូបយើងនឹងណាឯង open អញ្ចឹងពេលយើង open វាមានពាក្យបែបនេះចុចពាក្យថា okay អញ្ចឹងពេលបងប្អូនអ្នកគ្នាចុច okay រួចហើយវាដើរឡើង QQ នេះពេលវាដើរពេញវានឹងប្រាប់យើងអូខេពេញហើយខ្វាយមកឃើញបងប្អូនអ្នកគ្នារូបហ្នឹងគឺបានហើយអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងបងប្អូនអ្នកគ្នានេះជា TikTok ខ្ញុំឈ្មោះស៊ីថងឬក៏ IT អញ្ចឹងណាជាចុងក្រោយបើសិនជាបងប្អូនអ្នកគ្នាចង់បានកុំព្យូទ័រធូរថ្លៃយកទៅរៀនធ្វើការងារផ្សេងបងប្អូនអ្នកគ្នាអាចតាក់ទងមក Page ពួក IT បាន Page ពួក IT មានកុំព្យូទ័រតម្លៃចាប់ពី40រៀលឡើងសម្រាប់បងប្អូនអ្នកគ្នាយកទៅរៀនធ្វើការប្រើប្រាស់ឬក៏ design ផ្សេងអរគុណបងប្អូនអ្នកគ្នាសូមអរគុណសូមជម្រាបលាអរគុណហើយបាយ